khê bàថ្ងៃនេះខ្ញុំចង់បង្ហាញពីការឆេងហ្វុនខ្មែរនៅលើ Telegram ដែលយើងបាន install នៅលើ PC នេះដែលយើងបាន install នៅលើ PC ពេលយើងបើកមកហ្វុនខ្មែរយើងគឺវាតូចនេះដូចជានេះហ្វុនខ្មែរវាតូចនេះវាមើលអត់ឃើញអញ្ចឹងតែយើងឆេងនៅរបៀបនេះបាទអញ្ចឹងខ្ញុំបានបន្ទុកយើងមាន 4-5 step ដែលយើងត្រូវឆេងទី1នេះគឺយើងចូលមកកន្លែងនេះហើយដើម្បីចូលមកកន្លែងនេះបានយើងត្រូវធ្វើយ៉ាងម៉េចដើម្បីចូលបានអញ្ចឹងគឺយើងចូលមក start run បាទចូល start run យើងវាយចុច key start បូកសូអល់មកអានេះហើយចេញហើយយើងវាយ regedit enter មកឬក៏ OK បាទអញ្ចឹងយើងមើលមិញហ្នឹងគឺមានពី step ហ្នឹងគឺយើងចូលមកនេះបាទចុចលើនេះមកអូខេហើយយើងចូលមក software មក Microsoft គឺ scroll រក Microsoft មកបាទនេះឬក៏យើងមើលតាមនេះក៏បានដែរនេះ software Microsoft ហើយ Windows NT គឺ Windows NT អញ្ចឹងយើងចុចលើនេះមកហើយយើងចុច YW មកវាចេញមកដល់ Windows NT នេះហើយខ្ញុំទាញនេះតិចមកWindows NT យើងចុចសញ្ញាព្រួយនេះមកបាទ current version ក្នុង current version នេះយើងចុចវាចឹងមកវាមានពាក្យថា font substitute បាទ font substitute គឺ Microsoft App ឬក៏យើង scroll រកបានតែនេះគេតបមកយើងនេះយើងចូលមកដូរឡើងនេះគេមកដាក់នេះតា Home អញ្ចឹងយើង double click ទៅវាយើងឆេងមកប្រើខ្មែរ OS system អីចឹងតាមអ្វី font ដែលយើងចង់បានឬក៏ខ្មែរ OS សៀមរាបអីចឹងដើម្បីយើងវាយកុំឲ្យខុសយើងអាចទៅ copy ចេញពី Word ពី Microsoft Word អញ្ចឹងខ្ញុំបើក file នេះមកអូខេអញ្ចឹងបាទនេះកន្លែងនេះកន្លែង font នេះអញ្ចឹងខ្ញុំឆេង font កន្លែងនេះ My OS system បាទនេះ My OS system ឬក៏យើងអាច scroll រក font ដែលយើងចង់បានមកបងប្អូនដែលចង់បាន font ណាដែលយើងចង់បានយើងអាចយកដាក់បានបាទយក KA ក៏បានដែរតែខ្ញុំយកខ្មែរ OS ខ្ញុំភាគច្រើនយកតែខ្មែរ OS content និងខ្មែរ OS system ដែរបាទសៀមរាបអីហ្នឹងយើងសាកសេមើលទៅខ្មែរ OS system វា style ចូលយ៉ាងម៉េចបាទណាគេវា style បែបហ្នឹងអញ្ចឹងយើង copy នេះមកនេះចុចលើវាហើយ copy យើង copy ហើយយើងបើក file ជាដូចយើងមិញនេះយើងបើក click យើង paste ចូលមកហ្នឹងគឺអត់ចេះខុសយើងអូខេបាទនេះអូខេហើយយើងបិទហើយយើងនេះ Telegram ខ្ញុំបិទសិនហើយខ្ញុំបើកឡើងវិញបើកាត់នេះយើងបើកឡើងវិញហើយវានៅតែតូចទៀតយើង restart ម៉ាស៊ីនមួយទៅបាទអញ្ចឹងយើងមើលម្ដងទៀតតែវាធំនៅតែតូចទៀតបាទអញ្ចឹងយើង restart ម៉ាស៊ីនមួយអូខេ
បាទឥឡូវខ្ញុំបាន restart ម៉ាស៊ីនខ្ញុំហើយអញ្ចឹងឥឡូវយើងចាប់ដើមបើកនៅកម្មវិធី Telegram ឡើងវិញបាទនេះ desktop នេះអញ្ចឹងខ្ញុំ connect internet សិនloading អូខេអញ្ចឹងវាដើរអញ្ចឹងយើងមើលអក្សរម្ដងទៀតបាទនេះអញ្ចឹងវាចេញធំបាទអញ្ចឹងនេះគាត់ចេញធំហើយអញ្ចឹងអូខេអញ្ចឹងយើងធ្វើទៅពី 3 step ហ្នឹងមកគឺអូខេហើយកុំព្យូទ័រអក្សរfont អក្សរខ្មែរនៅលើ Telegram វានឹងចេញធំអញ្ចឹងធ្វើតាមខ្ញុំពី 3 step មិនមកបាទនេះដែលខ្ញុំបាន copy បាទនេះអញ្ចឹងទី1យើងចូលមកនេះយើងវាយ line នេះយើងវាយ start បូកបាទហើយយើងថា rigid fresh enter បាទអញ្ចឹងវានឹងចេញដល់ហើយនេះហើយបាទវាចេញដល់នេះយើងធ្វើប្រហែល step ហ្នឹងមកអូខេនេះយើងវាយ start rigid នេះមកហើយអូខេមកវាចេញមកធ្វើតាមប្រហែល step ដែលយើងដែលខ្ញុំបានបង្ហាញហ្នឹងទៅវានឹងដំណើរការល្អវានឹងចេញអក្សរធំអូខេអញ្ចឹងបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូនេះឬក៏សម្រាប់ការមើលនៅវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទអរគុណច្រើន